បារមីនាមល្បីសុសាយជ័យសិទ្ធពិតជាអត់ស្ដាយរូបកាយនឹងជួនជីវិតរាជសីសំលេងព្រៀបបានយ៉ាងពិតបារមីមានរិទ្ធិវត្តខ្មាំងគ្មាតប្រណីសេចមាសហោះហើរឆ្លងព្រៃទូចធំឥន្ទ្រីដាវជ័យតាព្រំមាយខ្មាំងគ្មាតសំចិត្តចក្រវាលប្រគំរយប្រាំតដីស្លាំងស្លាប់ពេញព្រៃដោយថ្វីដៃទប់នៃប្រាំមហោសុទ្ធទោះខ្លាំងច្បាំងសុទ្ធតែជំនះពេជ្រដ៏យន់ទាំងខ្មាំងជួបកាលណាមិនបែរសួរទ្រពខ្លាបីដំរីសាវិបុលអូដំរញ៉ៃទ្រពខ្មាំងចោលឬសៀាស្នាធ្លាប់បានចាក្នុងប្រវត្តិខ្មាំងឬតែងរំធត់ស្លន់ស្លុតអង្ការកំរត់ក្រោះ113ហានខ្លាលេខ4ជាសញ្ញាមិលអត់សាសនារអាខ្លាំងច្បាំងសុទ្ធតែជំនះរួញពេជ្រដូចរន្ទះខ្មាំងជួបកាលណាមិនដែរសួរទ្រាំខ្លាបីដំរីសាវិមលអូដំក្រញ៉ៃទប់ខ្មាំងចោលឬសៀាស្នាធ្លាប់បានចាក្នុងប្រវត្តិខ្មាំងឬតែងស្លឹកនុនធត់ញងអង្ការកំរត់ក្រោះ113ហានខ្លាដែលជួនជាសញ្ញាមិលអត់សាសនារអាអ្វីដៃ